វិទ្យុរយៈស្មៃហងមាស FM 95.7 សូមជូនលខោនវិទ្យុរឿងជម្រៅស្នេហ៍ក្រោមព្រះតនកោវគ្គ2និពន្ធរឿងដឹកនាំសម្ដែងនិងបច្ចេកទេសសម្លេងដោយលោកឧត្តមតួសម្ដែងរួមមានផ្នែកនារីរតជ្រឹបមិញសយយាយម៉ាចបងយ៉ែមសម្ដែងដោយកញ្ញាអេឡែនខាលីសម្ដែងដោយកញ្ញាហ្វាន់តាអ្នកស្រីកូឡាបនិងរីយ៉ាសម្ដែងដោយកញ្ញាជេសីកានាងរីសម្ដែងដោយលោកដូរ៉េម៉ុនផ្នែកបរោះបូរីនិងទឿសម្ដែងដោយលោកឧត្តមសម្បត្តិតយម៉ាប់សម្ដែងដោយលោកអេលិចខេវិនសម្ដែងដោយលោកឈិនរិទ្ធធីរាអូរ៉ានិងប្រុសសម្ដែងដោយលោកកូឡារួមទាំងតួសម្ដែងសំខាន់សំខាន់មួយចំនួនទៀតផលិតជាលើកទី2នៅខែមិថុនាឆ្នាំ2018រក្សាសិទ្ធិគ្រប់យ៉ាងដោយវិទ្យុរស្មីហងមាស FM 95.7 ជាបន្តទៅទៀតនេះសូមគោរពអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តរីករាយស្ដាប់លខោនវិទ្យុរឿងជម្រើស្នេហ៍ក្រោមព្រះតនកោវគ្គ2ដោយមេត្រីភាគទី6អូតោះចូលមួយមកអើតោះតោះតោះចូលមួយរបស់ច្បាយពិតជាឆ្ងាញ់ម្យ៉ាងដែរតើផឹកហើយស្រួលខ្លួនណាស់មែនហើយមែនហើយមែនហើយចូលវាយពិតជាបកកែមែនហើយចេះធ្វើបបត្រីបានឆ្ងាញ់ទៀតផងណាតោះយើងចូលមួយទៀតទៅមកមកចូលមួយទៀតមកតោះតោះអូលើកដាច់អាដាច់អញដាច់មុនគេវើយឯងឈប់ភ្លាមទៅលោកបរិលោកអញធ្វើជាច្បាយគេអូយមិនក៏នាំក្រុមកម្មការផឹកស៊ីទៅវិញហេទីនេះណាមិនមែនជាកន្លែងឲ្យលោកឯងមកពង្វក់បងបងកម្មការរបស់ខ្ញុំនេះឲ្យខ្លាចជាមនុស្សប្រមឹកនោះទេបើលោកឯងចង់ផឹកណាចេញទៅផឹកនៅខាងក្រៅតាមម្នាក់ឯងទៅអូយកាច់ម្លេះលោកអើយអ្នកនាងរត់នេះអ្នកនាងកំពុងតែយល់ច្រឡំហើយណាតែអូនជឿជាក់លើបងបូរីថាបងហ៎មិនមែនជាមនុស្សបែបនេះទេអាកញ្ញៃដូចអ្នកនាងខាលីទៅត្រូវនាំគ្នាផឹកលឹកដៃលឹកដៃប៉ុណ្ណឹងហើយនៅចង់កុហកខ្ញុំនៅលោកប៉ាផងហ៎មែនហើយមើលចុះផឹកសតតែស្រាអុកចិត្តទៅហ៊ានបកាយតកាដែរមនុស្សនេះគ្មានកំណើតទេលោកបងអើយឆេសអ្នកម៉ាក់ហេតុអីក៏ថាឲ្យបងមករីបែបនេះបូឌីឯងកំពុងតែធ្វើឲ្យយើងអស់សង្ឃឹមហើយណាលោកពូស្ដាប់ខ្ញុំនិយាយសិនទុកឲ្យខ្ញុំជាអ្នកបកស្រាយវិញណាច្បាយគឺអញ្ចេះទេណាលោកប្រុសថ្ងៃនេះលោកច្បាយឃើញពួកខ្ញុំធ្វើការលើសម៉ោងព្រោះខំកាប់ឆ្កាភ្ជួររាស់ដីទុកដាំបន្លែនោះអីគាត់ជួនពួកខ្ញុំហូបបង្អែមរបស់អូនច្រឹបស្រាប់តែមានអារម្មណ៍ថាឈឺពោះរាករូសស្ទើរតែស្លាប់ទៅហើយអូយមែនហើយមើលច្បាយនេះគឺណែឈឺឈឺឡើងចង់បែបដាច់ប្រគៀនហើយដាក់ថ្នាំរីអេត្រូវហើយប្រកាសជាអញ្ចឹងហើយណាអូនច្រឹបហេតុនេះទើបច្បាយខំធ្វើបបត្រីឲ្យពួកយើងហូបឲ្យមានកម្លាំងឡើងវិញហ្នឹងណាត្រូវហើយឥឡូវមានកម្លាំងក្រនបាហើយណាតើជាស្នាដៃរបស់អ្នកណាច្រឹបចាខ្ញុំគ្រាន់តែយកបង្អែមនេះមកជូនលោកបរិយពិសាតាមបញ្ជារបស់អ្នកនាងរតប៉ុណ្ណោះបងអែមនឹងអ្នកនាងរតជាអ្នកធ្វើខ្ញុំមិនដឹងថាអ្នកនាងរតដាក់អ្វីខ្លះទេឬមួយក៏អ្នកនាងរតមានចេតនាចង់ធ្វើបាបលោកបរិយបានជាប្រែខ្ញុំឲ្យយកបងអែមមកឲ្យលោកបរិយពិសាយ៉ាងតែកុហលបែបនេះនោះតែប៉ះខ្ញុំហ៎គ្មានចេតនាអាក្រក់បែបនេះទេនេះមកពីទុកបងអែមចោលយូរពេកទៅវាប្អូនហើយហូបទៅបណ្ដាឲ្យឈឺពោះកុំមកទម្លាក់កំហុសលើខ្ញុំណាតែណែអ្នកនាងរតពេលដែលខ្ញុំហូបបងអែមនោះវានៅក្តៅក្តៅនៅឡើយទេអ្នកនាងបងអែមនឹងមានប្អូនឯណាមែននេះពួកយើងអើមែនហើយមែនហើយអត់មានប្អូនទេនៅក្តៅឲ្យហុយហុយណាហុយហ្មងណាពួកយើងហូបគេតែនិយាយអញ្ចឹងខ្ញុំក៏មិនដឹងដែរហើយចុះបើបងឈឺពោះនោះហេតុអីក៏នាំគ្នាផឹកស្រាទៅវិញផ
ផឹកស្រាឯណាស្រាទៅអ្នកនាងរត់មែនហើយមែនហើយណាពួកខ្ញុំផឹកស្រាមែនហ៎ឯណាស្រាហើយចុះក្នុងកែហ្នឹងជាស្អីទៅទឹកស្អីហ្នឹងអូយអ្នកនាងរត់ចង់ដឹងមែនហ៎សាកបន្តិចទៅអ្នកនាងណាខ្ញុំសាកទេព្រោះអ្វីដែលខ្ញុំស្អប់បំផុតនោះគឺស្រាទឹកនេះមិនមែនជាស្រានោះទេអ្នកនាងរត់នេះគឺជាទឹកដែលខ្ញុំរងាស់ជាមួយសឹកតបែងតាឲ្យពួកបងបងហូបជាបានជំងឺរាករូសនេះស្នងហើយណាដែលខ្ញុំចេះដឹងអំពីវិធីធម្មជាតិដែលអាចជួយឲ្យពួកគាត់បានជាសះស្បើយនោះកុំអីច្បាស់ជាត្រូវបញ្ជូនទៅមន្ទីរពេទ្យទាំងយប់មិនខានទេមែនហើយមែនហើយនេះគឺទឹករងាស់ចេញពីស្លឹកត្របែកណាអ្នកនាងបំបត្តិអាការៈរាករូសអ្នកទាំងអស់គ្នាអាចភ្លក់បានណាមែនហើយឆ្ងាញ់ខ្លាំងណាមែនដាក់មកពេងទៅហីជាដងដុតទៅទៀតណាអូយឈ្ងុយជាងនេះរៀនដុតបានត្រូវឆ្ងាញ់អូហើយសុំមកកែមើលនេះអ្នកនាងខេលីឈ្ងុយនេះអ្នកម៉ាក់បងខេវិនលោកពូអូនរត់បងច្រាប់ភ្លក់បន្តិចទៅនេះអ្នកនាងក្លែមជាមួយត្រីរស់បំពងទឹកជ្រលក់ទឹកត្រីស្វាយផ្ទាប់ជាមួយម្ទេសហិលហិលកាន់តែឆ្ងាញ់ថែមទៀតណាអ្នកនាងចាអរគុណឆ្ងាញ់ណាស់នេះអូយឆ្ងាញ់ដល់លិតដៃតែម្ដងហើយណាត្រមមិនលេបទឹកមាត់ប្រកាសជាមិនបានទេលោកបូរីកាច់ក្បាលត្រីឲ្យខ្ញុំមួយមកបានទេបានបងច្រាប់សុំទឹកតែបាយមួយពែងផងចាបាទណែបងច្រាប់អូយឆ្ងាញ់ម្លេះទេលោកអើយបើប្រាប់ថាមកហូបយកមកពីឋានប្រច័នណាក៏ច្រាប់ជឿដែរអូយឆ្ងាញ់ក៏ឆ្ងាញ់ម្លេះនេះអូយឡើងឈ្ងុយពេញច្រមុះហើយឆ្ងាញ់ណាស់ឆ្ងាញ់មែនតើឆ្ងាញ់ដល់ហើយនេះលោកពូអ្នកមីងអញ្ជើញពិសាបបសិនទៅតួនក្តៅក្តៅអឺអញ្ចឹងដូសឲ្យពូមកចានមកដល់ក្មួយបាទអឺរសជាតិប្លែកតើឯងធ្លាប់ធ្វើបបរត្រីនេះពីមុនមកមែនទេបូរីនេះជាលើកទី1ទេលោកពូគ្រាន់តែធ្លាប់មើលម៉ែធ្វើក៏សាកធ្វើតាមគាត់ឲ្យបងបងកម្មករហូបប៉ុណ្ណោះបើមិនឆ្ងាញ់ចាំគួយយកត្រីបំពងមកជូនលោកពូវិសាវិញពូមានបានថាមិនឆ្ងាញ់ឯណាតាមពិតទៅស្នាដៃឯងពិតជាមិនអន់ទេបូរីយើងឲ្យមេដៃមួយណាអរគុណណាស់លោកពូត្រីនេះសាច់ផ្អែមដល់ហើយចាប់ពីណាវិញហ្នឹងណាបូរីបាទត្រីនេះខ្ញុំដាក់បង្កាយនៅតាមមាត់អូធាត់ធាត់ណាស់អ្នកមីងខ្ញុំមិនដែលបានញ៉ាំត្រីអីសាច់ផ្អែមអញ្ចឹងទេណារសជាតិឆ្ងាញ់ណាស់ឆ្ងាញ់ជាងបបរដែលយើងធ្លាប់ញ៉ាំក្នុងសន្តាគារផ្កាយ7នៅឌូបៃតែទៀតនេះអូឆ្ងាញ់ណាស់សុំសរសើរឯងដែលស្មោះហើយណាបកែធ្វើណាបូរីបានអរគុណអ្នកមីងចាអ្នកនាងរត់និងអ្នកប្រុសខេវិនមិនមិនមកញ៉ាំនឹងគេទៅអូយមើលចុះនៅឈោលេតមាត់ហ្នឹងឯនេះមែនឯងបងខេវិនក្រែងបងចូលចិត្តញ៉ាំបបរត្រីណាស់មែនទេមិនមហូបទៅអឺដូចខ្ញុំមកចានមកបូរីដូចឲ្យកូនរត់មួយចានផងណាបូរីបាទលោកពូសូមជិញលោកខេវិននេះអ្នកនាងហាញ៉ាំក៏ញ៉ាំដែរអូហើយឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ហើយសុបាយទៀតផងណែមែនអើយឆ្ងាញ់អូយអរគុណណាស់ចវាយហើយតាតាតាយើងចូលមួយទៀតណាចូលឲ្យឲ្យឲ្យណាអូយសុបាយដល់ហើយយប់នេះពួកយើងជប់លៀងជុំគ្នារួមលេងឲ្យសុបាយម្ដងបងខេវិនទៅយក speaker មកចាក់បတ်ញាក់ញាក់រួមទាំងអស់គ្នាទៅណាតាតាចូលមួយមកកូនរត់ថ្ងៃនេះភ្ញាក់ពីព្រឹកម្លេះកូនចាព្រោះកូនចង់ទៅស្រុកយកខ្យល់បរិសុទ្ធនៅក្នុងចំការនឹងបានមើលថ្ងៃរះផងណាលោកប៉ា
អូហើយដៃកូនកាន់កញ្ចប់ថ្នាំអីនោះនេះអូយមានណាប៉ានេះគឺសម្រាប់កូនយកទៅចោលតែតែប៉ាស្គាល់ច្បាស់ណាស់នេះគឺជាកញ្ចប់ថ្នាំរៀនតើអូយលោកប៉ាចិត្តតែថាឲ្យគ្មានទេលោកប៉ាម្សិលមិញគឺជាស្នាដៃកូនរត់មែនទេមិនមែនទេលោកប៉ាតែប៉ាក៏មិនសប្បាយចិត្តដែរណាបាទនេះជាស្នាដៃរបស់កូនមែននោះលោកប្រុសលោកបារីផ្ដាំឲ្យអញ្ជើញលោកប្រុសទៅមើលពីការធ្វើជីកំប៉ុស្តចាហេនេះអាកតបារីឡើងចាំងឲ្យមិនជាលោកប៉ាខ្ញុំផងឯងបងច្រិតអត់ទេកូនប៉ាបានប្រាប់គេម្សិលមិញហើយបារីថាព្រឹកនេះគេធ្វើជីកំប៉ុស្តទុកដាក់បន្លែជីជាងការដែលយើងប្រើជាតិគីមីដែលនាំឲ្យប៉ះពាល់ដល់សុខភាពទៅប៉ាចង់ទៅមើលពីរបៀបធ្វើដែរនឹងណាកូនតោះទៅជាមួយប៉ាទេឈប់សិនលោកពូចាំខ្ញុំផងខ្ញុំទៅមើលបងបរិធ្វើដែរចាខ្ញុំសុំតាដែរលោកពូព្រោះចង់ចេះពីវិធីធ្វើជីកំប៉ុស្តណាតើគេធ្វើដោយរបៀបណាទៅឬថាបរិនេះជានិស្សិតផ្នែកកសិកម្មផងគេពិតជាយល់បានច្រើនឬមួយក៏បានតែអួតទេមែនហើយម៉ាក់ក៏ចង់ដឹងដែរកូនបើម៉ាក់ចង់ដឹងចាំទៅសួរបងបរិទេតោះឆាប់ឡើងអ្នកម៉ាក់អឺអញ្ចឹងយើងទៅទាំងអស់គ្នាតែម្ដងទៅណាចាលោកបងប្រជាកសិករជាច្រើននិយមប្រើជីគីមីដាក់ក្នុងដំណាំផ្សេងៗហើយការប្រើជីគីមីនេះវាអាចប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់និងអ្នកបរិភោគអញ្ចឹងហើយយើងគួរតែនាំគ្នាផលិតជីកំប៉ុស្តឲ្យបានច្រើនទើបជាការល្អតើវាពិបាកផលិតដែរទេបូរីបាទលោកពូងាយស្រួលណាស់ព្រោះវត្ថុធាតុដើមសុទ្ធតែងាយរកមុនដំបូងយើងត្រូវធ្វើរងប្រក់ស្លឹកនៅលើដីទូលល្មមកាប់ដីនៅក្នុងរងចុះក្រោមជម្រៅកន្លះម៉ែត្រហើយយកស្លឹកឈើនិងលាមកសត្វមកចាក់នៅក្នុងរណ្ដៅគឺរៀបជាស្រទាប់ហើយចាក់ឲ្យបានច្រើនស្រទាប់បន្ទាប់មកយើងត្រូវស្រោចទឹកវាប្រហែលជាកន្លះខែស្រោចម្ដងដើម្បីឲ្យស្លឹកឈើលីមួកសัตว์ឆាប់រលួយទៅជាកំប៉ុស្តចុះយើងប្រអប់វាទុកក្នុងរដូវប្រហែលថ្ងៃដែរទៅបងបូរីតើវារលួយអាចយកទៅប្រើការបានត្រូវប្រើរយៈពេល5ខែតែមុនពេលដែលយើងយកទៅដាក់នៅក្នុងបន្លែនោះយើងត្រូវកាយជីកំប៉ុស្តយកទៅទុកឲ្យត្រជាក់សិនព្រោះជីកំប៉ុស្តដែលនៅក្នុងរណ្ដៅនោះពេលកាយមកភ្លាមវាមានសភាពក្តៅដែលអាចនាំឲ្យបន្លែខូចបានអូហបកែណាស់បកែណាស់ឆ្លាតមែនទែនហើយប្រស្នែរបស់អូន Easy easy ការងារតូចតាចគ្មានអីពិបាកផងមែនហើយរឿងប៉ុណ្ណឹងសោះគ្មានអីគួរឲ្យសរសើរទេអ្នកណាក៏គេអាចធ្វើបានដែរបានមែនហើយអ្នកមីងគ្រប់គ្នាសុទ្ធតែអាចធ្វើបានទាំងអស់ហើយនៅមានមួយទៀតបើយើងផលិតជីកំប៉ុស្តគោកយើងក៏ត្រូវផលិតជីកំប៉ុស្តទឹកដែរដើម្បីបំពេញដំណាំនិងបង្ការសត្វល្អិតតើជីកំប៉ុស្តទឹកគេផលិតដោយរបៀបណាទៅបូរីបាទលោកពូយើងត្រូវយកពីងដាក់ទឹកឲ្យពេញហើយប្រមូលស្លឹកឈើដូចជាស្លឹកទន្ទ្រានខែតស្លឹកអង្គាដីឬក៏សំរាមផ្សេងៗមកចិញ្ច្រាំចូលគ្នាយកទៅត្រាំនៅក្នុងទឹកពីងនោះរួមទាំងលាមកសត្វផងដែរហើយយើងឧស្សាហ៍កូរវារយៈពេលតែកន្លះខែយើងអាចយកវាទៅស្រោចលើដំណាំបានហើយចេះតែដងយកទៅស្រោចភ្លាមភ្លាមឬក៏ត្រូវផ្អាប់ទុកឲ្យត្រជាក់ដូចជីកំប៉ុស្តគោកដែរហាបូរីមិនដូចគ្នាទេព្រោះវាមិនក្តៅដូចជីកំប៉ុស្តដីគោកឡើយអ្នកមីងដោយសារតែយើងទុកវានៅកន្លែងត្រជាក់ស្រាប់ឯងពិតជាមានជំនាញច្បាស់លាស់មែនគួរឲ្យសរសើរណាស់បូរីអរគុណណាស់លោកពូអឺបូរីពូចង់ដឹងអំពីវិធីស្រោចតើយើងត្រូវធ្វើយ៉ាងម៉េចទៀតទៅបាទលោកពូយើងត្រូវយកទឹកជីកំប៉ុស្តមួយធុងទៅលាយជាមួយទឹកត្រពាំង5ធុងហើយយើងយកទៅស្រោចលើបន្លែលើផ្ទៃដីមួយអា
ធ្វើបែបនេះទើបបន្លែទទួលបានទិន្នផលខ្ពស់អើយពូកែណាស់ពូកែណាស់អនាគតប្តីខ្ញុំហើយខ្ញុំឲ្យមេដៃពីរតែម្ដងចាច្បាយខ្ញុំពិតជាពូកែណាស់ដែលនាងខេលីគាត់ណាមិនចេះតែអួតទេមែនទេពួកយើងអូមែនណាអើយមែនហើយគាត់ពូកែណាស់អឺណៃច្បាយពួកខ្ញុំធ្វើរោងប្រក់ស្លឹកនឹងកាប់រំដៅរួចហើយតើត្រូវធ្វើអ្វីទៀតទៅច្បាយបងបងចាប់ផ្ដើមប្រមូលសំរាមស្លឹករុក្ខជាតិនិងលិមួកសัตว์យកទៅដាក់នៅក្នុងរណ្ដៅបានហើយណាខ្ញុំស្មានតែអ្នកស្រាចំការត្រូវធ្វើការលំបាកតាមពិតទៅការបោះចេញដាក់ក្នុងមាត់ដូចជាលំបាកជាងការដាំបន្លែទៅទៀតនេះវាគ្រាន់តែជាការត្រៀមណាខ្មួយខេវិនតែបើដល់ពេលវេលាត្រូវដាំមែនតើនោះវានៅមានរឿងលំអិតលំអិតជាច្រើនដែលអ្នកចំការត្រូវមើលថែឲ្យបានដិតដល់ដូចជាការដាក់ជីការបាញ់ថ្នាំកម្ចាត់សត្វល្អិតហើយប្រការដែលសំខាន់គឺយើងមិនប្រើជីគីមីទេគឺយើងត្រូវអង្គុយច្របល់អង្គុយធ្វើជីធម្មជាតិដោយខ្លួនឯងដូចជាក្មួយបូរីកំពុងតែបញ្យលនឹងហើយតែស្ដាប់មើលទៅវាមិនពិបាកអីដែរអត់ពិបាកមែនហើយអញ្ចឹងបងខេវិនបងខាលីសាកជួយគ្នាធ្វើបន្តិចទៅល្អទេតោះបានតែអនរត់អឺអញ្ចឹងឆាប់ជួយគ្នាឲ្យលឿនទៅណាតោះក្មួយខេវិនក្មួយខាលីប្អូនកឡាបណែសំភារៈមានស្រាប់ហើយណាអអយណែអញ្ចេះណាលោកបងខ្ញុំដូចជាមិនស្រួលខ្លួនសោះឆោសុកសុកក៏ស្រាប់តែចង់វល់មុខយ៉ាងម៉េចមិនដឹងទេនេះទុកឲ្យកូនខេវិននិងខាលីនៅធ្វើតែពីរអ្នកនឹងចោះដកខ្ញុំមួយក៏មិនខាតអីដែរមែនទេលោកបងអូបើមិនស្រួលខ្លួនទេប្អូនក៏ឡាប់ទៅសម្រាប់ចោះណាអរគុណណាស់លោកបងលោកខេវិនអ្នកនាងខាលីនេះចប់និងមកគីចាជួយតកើបលាមកជ្រូកលាមកមន់លាមកកូននៅខាងក្រៅនោះទៅនោះអូយគេຕົក4 10រំដៅឯណោះចាតោះគ្នាយើងឲ្យឆាប់ឡើងមកណាអើតោះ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 ឆាប់ឡើងណាអូតើអ្នកបានកម្លាំងពលកម្មមកច្រើនដល់តាណាតើអ្នកភ្នំពេញមកជួយធ្វើដៃផ្ទាល់ផងអីណោះមកញែកញាក់ធ្វើដូចជាមិនដែលស្គាល់មុខជួយអ្នកនាងយកស្រោមដៃនេះពាក់ទៅកុំឲ្យប្រឡាក់អុយតែទោះជាមិនប្រឡាក់ក៏ខ្មៅស្បែកអូនដែរណាបងមើលចុះថ្ងៃចាំងចំក្បាលតែម្ដងឯងសំខាន់ណាគឺវាគួរឲ្យខ្ពើមអុយចង់គួរបងខេវិនអូខេទេការងារនេះគ្មានអីពិបាកទេអនរតតែវាក៏គ្រិចណាស់ច្បាស់ជាឆ្លងមេរោគពេញខ្លួនរំខានបងមិនមែនចង់ក្អួតអីទេណាតែមកពីខាលីក្អួតធ្វើឲ្យបងក្អួតតាមតែម្ដងតែវាពិតជាគួរឲ្យខ្ពើមមែនហើយអីកូនចង្កួតអស់នេះការងារប៉ុណ្្នឹងសោះក៏ស៊ូមិនបានដែរអូយស្អុយខ្លាំងណាស់នេះបូរីចំមកឯងវាខូចអស់ហើយមែនទេបានជាទ្រាំនឹងខ្លាំងអសោនេះបានជីគីមីហេតុអីមិនប្រើមកទ្រាំផិតលិមួកសត្វស្អុយបែបនេះបើយើងប្រើជីគីមីនោះវាក៏នឹងមានសារជាតិគីមីកកស្ទះនៅក្នុងរាងកាយរបស់យើងវានឹងក្លាយទៅជាឃាតករសម្រាប់យើងតែជីធម្មជាតិទាំងអស់នេះវាគ្មានគ្រោះថ្នាក់យើងញ៉ាំបន្លែនឹងទៅក៏ទទួលបានសុខភាពល្អទៅតាមនឹងដែរណាក្មួយតែវាស្អុយណាស់លោកពូយ៉ាងនេះអ្នកណាញ៉ាំចូលទៅលោកពូសម័យមុននោះពេលមិនទាន់មានជីគីមីក៏គេប្រើជីលាមកគោក្របីដាំដំណាំដែរណាក្មួយ
អើយតាធ្វើយ៉ាងម៉េចល្អទៅនេះក្មួយញ៉ាំលិមក់ចូលពោះច្រើនណាស់ហើយបើធ្វើមិនបានទេទុកឲ្យកម្មករធ្វើទៀតចុះណាមួយអាចទៅសម្រាប់បានបាទបាទលោកពូបាទបាទអូយទៅលៀងខ្លួនចាញ់ហើយទៅបងច្បាស់ជាឆ្លងពេលរោគពេញខ្លួនខានេះលោកព្រះអើយតែចាត់ការពួកវាសិនយ៉ាប់ណាស់វើយមកពេញខ្លួនអស់ហើយស្អុយក៏ស្អុយហើយអ្នកម៉ាក់កូនទ្រាំបានទេហឹមបងក៏ដូចគ្នាដែរមើលចោះប្លាក់ខោអាវបងអស់លីងទិញតម្លៃរាប់រយដុល្លារគិតទៅអាបូរីហ្នឹងវាចូលចិត្តធ្វើរឿងអត់ប្រយោជន៍មែនលោកពូក៏អញ្ចឹងដែរក៏ចេះតែតាមចិត្តវាទៀតដំណាំពេញចំការទៅហើយធួឯងចង់ដាំបន្លែដាំដំណាំស្អីបន្ថែមទៀតហើយពិតជាយកមុខយកមាត់មែនអានេះណែកុំថាគេអញ្ចឹងគិតតែកូនឯងវិញទៅចេះធ្វើស្អីខ្លះហើយបើចង់ធ្វើជាកូនប្រសាររបស់លោកបងសម្បត្តិណាកូនឯងត្រូវតែចេះការងារទាំងអស់នេះឲ្យច្បាស់ជាងអាបូរីដឹងទេមិញកូនឯងពិតជាបំបាក់មុខម៉ាក់សម្បើមណាត្រូវស្ដារគេឈ្មោះមកវិញណានេះម៉ាក់កំពុងតែមានអារម្មណ៍ថាអាបូរីវាចង់បច្ចេកដណ្ដើមយកមួយរត់ពីកូនឯងហើយណាខេវិនមិនអាចទេបងបូរីត្រូវតែខ្លាចជាប្តីរបស់ខ្ញុំតែម្នាក់គត់កូនឯងក៏អញ្ចឹងដែរខាលីខែងប្រុសមិនបានទេស្ទូតតោងដៃតោងជើងមិនចេះខ្មាស់គេទេតែថាណែមើលទៅបូរីណាក៏គួរឲ្យស្រឡាញ់ដែរហើយឧស្សាហ៍ទៀតមៀតឡើងដាំងសាច់ឈាមស្រស់ថ្លាល្អដូចទេវបុត្រមិនខុសទេអូយនេះមកកូនបានបូរីធ្វើជាប្តីណាប្រកាសជាសំណាងធំមិនខានទេកូនព្រោះថាទៅថ្ងៃមុខថាមិនត្រូវបងសម្បត្តិអាចនឹងលើកគេឲ្យធ្វើការធំមិនខានប្រកាសជាអញ្ចឹងហើយអ្នកម៉ាក់អឺបើកូនស្រឡាញ់គេម៉ាក់គ្រប់ត្រ 100% តែកូនត្រូវរកវិធីធ្វើឲ្យបូរីស្រឡាញ់កូនវិញឲ្យបានណាដឹងទេចាបើបូរីគេស្រឡាញ់កូនដែរក៏ម៉ាក់មិនព្រួយពីរឿងដែរកូនរត់ត្រូវអាបូរីដណ្ដើមចេញពីទ្រុងកូនខេវិនទៀតឡើយល្អណាស់ឲ្យគ្រប់ទឹកអញ្ចឹងតែម្ដងទៅណាខាលីគូនឹងបូរីហើយខេវិនគូនឹងក្មួយរត់អូជីវិតមានន័យម្ល៉េះទេលោកអើយជាតិនេះអូយបងបូរីមកចាស់ថ្លោមចិត្តអូនយើងចិត្តបានរួមរស់ជាមួយគ្នាហើយបងអូយមិនហ៊ានសម័យទេនេះកូនសុខសบายជាទេម៉ែចុះពុកម៉ែនិងបងប្អូនទាំងអស់គ្នាសុខទុក្ខយ៉ាងណាដែរម៉ែមិនអីទេកូនហើយត្រូវយើងដែលត្រូវទឹកលិចនោះក៏មិនខូចខាតអីច្រើនដែរពេលនេះណាលោះបាយកុំល្អណាស់ម៉ែជឿថាឆ្នាំនេះយើងនឹងបានទិន្នផលខ្ពស់មិនខានកុំបារម្ភពីម៉ែនិងពុកហើយនិងបងប្អូនឯណាបូរីខំប្រឹងធ្វើការងារកូនឲ្យល្អហើយកុំភ្លេចថែរក្សាសុខភាពផងណាកូនបាទការងារនៅទីនេះក៏មិនមានអីយ៉ាប់យ៉ឺនដែរម៉ែកូនមានតែសบายចិត្តចំពោះការងាររាល់ថ្ងៃ
នៅទីនេះកូនបានស្គាល់មនុស្សល្អជាច្រើនជាពិសេសនោះគឺលោកពូសម្បត្តិដែលគាត់ជាមនុស្សមានចិត្តមេត្តាករុណានិងផ្ដល់តម្លៃដល់កូនបំផុតកូនពិតជារំភើបចំពោះអ្វីដែលគាត់បានផ្ដល់នូវទំនុកចិត្តមកលើកូនណាស់ម៉ែលោកពូសម្បត្តិគាត់បានប្រគល់ដីទំនេរជាច្រើនកន្លែងសម្រាប់ឲ្យកូនធ្វើការងារកសិកម្មបន្ថែមទៀតហើយគាត់ថែមទាំងគត់ផ្គងរកការចំណាយផ្សេងផ្សេងទៀតផងថ្ងៃនេះកូនបានផលិតជីកំប៉ុស្តទុកសម្រាប់ដាក់នៅក្នុងដំណាំលោកពូសម្បត្តិគាត់ពេញចិត្តណាស់ចំពោះគម្រោងការដាំបន្លែស្រីរៀងរបស់កូននេះកូនជឿថាកូននឹងអាចធ្វើការងារនេះបានជោគជ័យណាម៉ែល្អណាស់កូនប្រុសបាទអរគុណណាស់ម៉ែកូននឹងខិតខំឲ្យអស់ពីលទ្ធភាពដែលកូនមានច្បាយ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 យីឯនៅណាអញ្ចេះនេះអូកំពុងតែនិយាយទូរស័ព្ទតើសង្ស័យតែណែមានសង្សាហើយទេដឹងវ៉ាអើច្បាយអូអើយបងតយនេះខ្ញុំស្ទើរតែលុះព្រលឹងទៅហើយនេះយប់ថ្មនេះហើយបងតយទៅតែមកពីណាគឺអាទឿហ្នឹងអាម៉ាប់វាហៅខ្ញុំទៅដាក់ពី3តយហ្នឹងណាចុះមិញនេះច្បាយនិយាយទូរស័ព្ទជាមួយអ្នកណាដែរជាមួយសង្សាមែនទេច្បាយខ្ញុំមិនទាន់មានសង្សាទេបងតយថាម៉េចច្បាយមិនទាន់មានសង្សាទេដូចជាមិនជឿទេច្បាយរូបរាងក៏សង្ហាមុខក៏ស្អាតសាច់នេះក៏សបើមិនទាន់មានសង្សាទេមានតែច្បាយជាខ្ទើយអុយជួយមិនបានទេសុំតែគេងខាងក្រៅសិនហើយព្រោះថាខ្លាចច្បាយនេះកេះគៀវខ្ញុំណាស់តើហើយតើហើយតើហើយបងតយនេះបងតយគិតឈ្កួតឈ្កួតអីអញ្ចឹងគ្រាន់តែមិនទាន់មានសង្សាក៏ខុសដែរចុះហេតុអីក៏ច្បាយមិនព្រមយកសង្សាមួយទៅតើយកសង្សាបានប្រយោជន៍អីទៅអារម្មណ៍ពេលនេះគឺមានតែការខិតខំប្រឹងប្រែងធ្វើការងារមុខប៉ុណ្ណោះខ្ញុំមិនទាន់ចង់គិតគូរពីរឿងនឹងទេការងារដាំដុះទើបជាក្តីស្រឡាញ់របស់ខ្ញុំអញ្ចឹងមានន័យថាច្បាយយកដំណាំទាំងអស់នេះមកធ្វើសង្សាឲ្យមែនទេប្រហែលជាអញ្ចឹងហើយណែច្បាយសាក់លបងក្នុងរឿងស្នេហាម្ដងទៅណាធានាថាបានម្ដងហើយច្បាយនឹងញ៉ាំមិនខានទេវាមានអីល្អទៅព្រោះថាវាស្រួលហ្នឹងណាច្បាយវាផ្អែមវាមានរសជាតិធ្វើឲ្យអារម្មណ៍នេះស្រីវស្រើបហេលហាលអូយក្រាន់តែគិតនឹងក៏ហៀទឹកមាត់តែម្ដងហើយណែបើច្បាយចង់សាកណាចាំខ្ញុំជូនទៅទីនោះមានស្រីស្អាតស្អាតណាស់ច្បាយដើមទ្រូងក៏ធំធំពេញពេញដៃតែម្ដងតែបើច្បាយចង់បានបែបយ៉ាងម៉េចក៏មានដែរភ្លើងពណ៌ឡើងចិញ្ចែងចិញ្ចាចចង់បានស្រីម៉ាស្សាក៏មានអូណែច្បាយធានាថាមកអែមងណាថែមទាំងមានកราวអូខេច្រៀងនិងមានស្រាផឹកទៀតផងណាច្បាយបងតយកុំយករឿងទាំងនេះមកអូសទាញឲ្យខ្ញុំខូចអារម្មណ៍អីខ្ញុំមិនចូលចិត្តទេស្លាប់ហើយច្បាយនេះច្បាយមិន stress ស្លាប់ហើយទេអេខូចខលខ្លះទៅក៏មិនអីដែរព្រោះយើងមិនមែនជាស្រីឯណាតែខ្ញុំមិនចង់ប្រព្រឹត្តឈប់និយាយទៅបងតយខ្ញុំតែគេងហើយអូខេអូខេគេងក៏គេងដែរខ្ញុំសូមលាលោកបងត្រឡប់ទៅវិញហើយណាក្មួយសូមជម្រាបលាលោកពូបាទសំឡេងល្អតាមផ្លូវណាក្មួយពេលទំនេរកុំភ្លេចឧស្សាហ៍មកលេងផងណាបាទលោកពូចាលោកពូឲ្យតែមានថ្ងៃឈប់សម្រាកក្មួយនឹងមកលេងលោកពូនៅទីនេះទៀតហើយទីនេះមានខ្យល់អាកាសល្អត្រជាក់ស្រួលហើយថែមទាំងសម្បូរផ្លែឈើញ៉ាំទៀតម្យ៉ាងក្មួយក៏ចង់មកលេងអូនរត់ឲ្យបានញឹកញាប់ផងដែរពូចាអរគុណបងខេវិនដែលមានចិត្តអុយចង់ឯណែបងបូរីខ្ញុំចង់លាគាត់អើយអាថ្មនេះលោកបរិក
ំពុងតែរវល់មើលការងារកម្មករប្រមូលផ្លែឈើគ្មានពេលមកជួនដំណើរស្អីទេអអញ្ចឹងខ្ញុំសុំតលាគាត់មកផ្លែសិនណាខាលីអូនទៅមិនបានទេណាពួកបងមានការបញ្ញាំនៅភ្នំពេញអូយអញ្ចឹងអូនរត់កំភ្លេចផ្ដាំប្រាប់បងមរីឲ្យបងផងណាថាបងណាគាត់ចាបងច្បាយច្បាយម៉ួយមកយកផ្លែឈើហើយច្បាយគេកំពុងតែចាំច្បាយទូទាត់លុយកាក់ហើយលឿនឡើងមកច្បាយបាទទៅហើយទៅហើយបងតយណែបងបងត្រូវកាត់ស្មៅជុំវិញនេះឲ្យបានស្អាតផងណាបន្តិចទៀតខ្ញុំមកវិញបាទច្បាយកូនរាន់ចាលោកប៉ាមកជួយធ្វើម្ហូបច្រើបផងណាកូនអានឹងយកទៅឲ្យបូរីគេហូបផងណាចោះគេនឹងអីក្រឹកខ្ពស់ម្លេះមិនចេះហូបជាមួយកម្មករទេឯលោកប៉ាក៏មានចិត្តចង្អៀតពេកណាកូនបូរីគេធ្វើការហត់ណាស់ថ្ងៃនេះកម្មករចាប់ផ្ដើមបេះផ្លែឈើមួយគេក៏មកច្រើនណាស់ម្យ៉ាងទៀតនោះបូរីត្រូវទូទាត់លុយកាក់និងដោះស្រាយការងារជាច្រើនជំនួសប៉ាទាំងស្រុងកូនមិនអាណិតបូរីខ្លះទេអេទៅកុំខ្ជិលពេកកូនច្រើបបញ្ញាប់យកម្ហូបទៅឲ្យចុងភៅកម្មករចំអិនទៅអានឹងបានមកធ្វើម្ហូបវិញណាចាលោកប្រុសហើយគួយខ្នាញ់ណាតែខ្ញុំគួរតែរកវិធីដើម្បីបំបាក់មុខអាគាត់នឹងបានមិនទេហើយខឹងណាស់ខឹងណាស់លោកអើយហើយបថយរវល់តែខឹងអាគាត់នឹងម្ហូបខ្ញុំណាចាំខ្លែអត់ទៅហើយនេះហើយកត់ទៅអាកត់នឹងពិតជាចង្រៃមែនគ្រាន់តែនឹកដល់ក៏ធ្វើឲ្យខ្ញុំសោយភ្លៀងណែបងយ៉ែមថ្ងៃនេះមានម្ហូបពីរបុកសម្រាប់ចំអិនឲ្យក្រុមកម្មការតែមិនចាំបាច់ទុកឲ្យលោកបរិយទេណាព្រោះថាថ្ងៃនេះអ្នកនាងរតមានម្ហូបពិសេសយកមកជូនលោកបរិយពិសាដល់កន្លែងការងារតែម្ដងចើអូនជ្រាបថ្ងៃនេះម្ហូបផ្លែកផងក្រុមកម្មការក៏ធ្វើការងារហូតច្បាស់ជាមិនសល់នោះទេអញ្ចឹងខ្ញុំទៅវិញហើយតែកំភ្លេចផ្ដាំប្រាប់លោកបរិយផងណាកំអាលឲ្យគាត់ហូបបាយចាំអ្នកនាងរតយកមកជូនចើខ្ញុំដឹងហើយមិនអើយទេចាំខ្ញុំប្រាប់លោកជួយបាយអើយយ៉ាអ្នកនាងខ្ញុំធ្វើម្ហូបបានឆ្ងាញ់ណាស់តើនេះមានអីឲ្យខ្ញុំជួយទៀតទេចានឹងអាឆាប់បានយកទៅជូនលោកបរិយព្រោះថ្ងៃណាហើយណាចាជួយហាន់ម្ទេសរោយពីលើម្ហូបនេះហើយដួសដាក់ស្រាក់ផងចាំខ្ញុំជាអ្នកយកទៅឲ្យគេដែរផ្ទាល់ចាទទួលបញ្ជាអ្នកនាងតូចច្បាយហូបបាយច្បាយមកហូបបាយច្បាយអូយហូបបាយច្បាយ
បងបងនំគ្នាហូបមុនទៅខ្ញុំបង្ហាយការងារបន្តិចសិនណាអឺនេះបងស្រុកទាំងអស់គឺប៉ុណ្ណឹងឯងណាបងអាចគុណមើលម្ដងទៀតបានអឺមិនអីទេការងារឯងច្បាស់លាស់ម្លឹងហើយមិនចាំបាច់ឲ្យយើងបោកដកគុណចែកនំតែខាតពេលទៀតទេណាអឺអញ្ចឹងខ្ញុំទៅសិនហើយបញ្ញាប់ទៅហូបបាយចុះនេះលុយថ្លៃសរុបអរគុណច្រើនណាបាទអរគុណបងដូចគ្នាថ្ងៃស្អែកជួបគ្នាទៀតណាបងអឺបាទបងទៅហើយចាំបាយអើយមកហូបតិចអស់ហើយណាមកចាំបាយមកទៅហើយលឿនឡាមកខ្ញុំហូបបដាបដាជួយអើយខ្ញុំឃ្លានណានេះមកបាទតោះតោះអូយច្បាយអូយច្បាយមកហើយតើមកហើយណ៎ណ៎ច្បាយណ៎ហូចឆ្ងាញ់ណាស់មកអង្គុយត្រង់នេះប៉ះច្បាយអង្គុយជិតខ្ញុំមកអូយសម្លថ្ងៃនេះឆ្ងាញ់ណាស់សូមថែមបាយមួយចានទៀតមកច្បាយនេះជារបស់ច្បាយណាបាទអរគុណអូយជប់សិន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 ទៅច្បាយកំអាលហូបអើយអូយហេតុអីក៏មិនឲ្យគាត់ហូបទៅបងយ៉ែមនេះម៉ោង1ទៅហើយណាច្បាយខ្ញុំគាត់ឃ្លានបាយណាស់ដឹងអត់ចាំតែមួយភ្លែតទេបន្តិចទៀតនេះនាងរួតនាងយកមហូបពិសេសមកអុយអ្នកប្រុសពុសាហើយចាបាយអញ្ចឹងបាយមួយចាននេះខ្ញុំសុំហូបឲ្យអស់ហើយណាចវាយអឺប៉ុន្តែចវាយឃ្លានមែនទេបាយចវាយឃ្លានហូបសិនទៅអុយកុំអុយកុំអុយបញ្ជាក់អ្នកនាងរួតខឹងណាព្រោះអូនជ្រើសផ្ដាំមកថាអុយចវាយយើងចាំរហូតតតែអ្នកនាងរួតយកមហូបមកដល់ព្រោះថាថ្ងៃនេះអ្នកនាងរួតខំចំអិនឲ្យផ្ទាល់ដៃបលបរិហូបបាយនេះឆ្អែតហើយមិនហូបមកហូបរបស់អ្នកនាងរត់នោះច្បាស់ជាអ្នកនាងរត់តែឆេះដុំខានទេអញ្ចឹងបងតឲ្យហូបបាយសំឡននេះអស់ទៅមិនចាំបាច់ទុកឲ្យខ្ញុំទេណាអូហូអញ្ចឹងខ្ញុំហូបហើយណាច្បាយអូឆ្ងាញ់ណាស់នេះអានេះស៊ីច្រើនណាស់ហាលប់មកអានេះហើយជ្រុលបងបន្តិចហើយនេះអ្នកប្រុសបរិមិនដឹងថាហើយបាយឬនៅទេមិនអាយគាត់ឃ្លានយ៉ាងម៉េចទៅម៉ោង1កន្លះទៅហើយនោះចុះឯណាបាយសម្លឃើញតែទឹកផ្លែឈើអញ្ចឹងអូអ្នកនាងរត់មិញនេះជិះកង់មកតាមពីក្រោយខ្ញុំតើរួចមិនក៏យូរម្លេះនេះឬមួយក៏មានរឿងអីទៀតដឹងអូនោះអ្នកនាងរត់មកដល់ហើយមកដល់ហើយហេហើយក្តៅណាស់ក្តៅណាស់ក្តៅណាស់អ្នកនាងរត់ក្តៅរឿងអីបើមេឃមិនបាក់ថ្ងៃផងហ្នឹងអូយកំសួរនាំច្រើនពេកអូនច្រឹបឆាប់រៀបបាយទឹកឲ្យចវាយហូបភ្លាមទៅហើយប្រយ័ត្នចវាយគាត់ខ្យល់ចាប់ណាមែនអើយស្នេហ៍ហើយណាហើយបាយជឿចិត្តម៉ង2ហើយមានបាយសម្លឲ្យណាទៅអើបាទមិញនេះខ្ញុំជីកកង់បុកនំថ្មកពប់បាយសម្លអស់ទៅហើយហាកពប់បាយសម្លហ៎អូយបាយចវាយខ្ញុំទៀតណាបិទសោយមែនអូយមិនគាត់ទៅអញ្ចឹងវិញហើយហើយម៉េចចាមានកាត់ម៉េចខ្ញុំមានចេតនាមកពីណាអូអូយណែណែណែបុយមិញឯងឆាប់ទៅយកមកអុយជួយហូបភ្លាមតូនណាអូយឃ្លានស្លាប់មិនឃើញទេបាយមិញលបល់យកអីខ្ញុំហូបអស់ហើយបងចែមអាយបថោអីអាដបល់យកទៅធ្វើអីអស់យ៉ាងម៉េចទៅនេះអើយតើមានរបស់អីនៅសល់អាចឲ្យជួយហូបត្រប់ពោះបានទេនេះអើមែនហើយមែនហើយមានសល់អីមិនតិចមិនត្រប់អត់សល់អីនេះនេះវាឆ្ងាញ់ពេកជាងមិញនេះអាលេងមកហូបឆ្ងាញ់ម្លឹងម្លឹងអូយឲ្យទុកបងចែមមិនទុកឲ្យសំមុខលោកឯងទៅលោកទេវបុត្ររបស់ស្រីស្រីខ្ញុំមិនអីទេអ្នកទាំងអស់គ្នាមិនចាំបាច់បារម្ភពីខ្ញុំនោះទេច្បាយនេះច្បាយចង់ទៅណាហ្នឹងមែនហើយច្បាយច្បាយចង់ទៅណាហ្នឹងច្បាយអត់ស្រួលខ្លួនមែននេះច្បាយចង់ទៅណាហ្នឹងខ្ញុំត្រូវបេះល្ហុងមកបុកញ៉ាំជំនួសបាយទៅក៏ល្អដែរបុកល្ហុងបុកល្ហុងមិញយ៉ែមជួយដាំបាយដំណាប់ឲ្យខ្ញុំបន្តិចមកចាជួយអ
អូយតំណងណាស់ហើយឈ្ងុយដល់ហើយណាឈ្ងុយណាស់ម៉ែណៃអូយឈ្ងុយម្ល៉េះនេះអូយសុំភ្លោកតិចអូយសុំសុំអូយឆ្ងាញ់ណាស់ឆ្ងាញ់ណាស់លោកឆ្ងាញ់ណាស់តែមានបានធ្វើអពហកចឹងទេដាក់ទេឲ្យច្រើនតើអូយឈ្ងុយដល់ឡៃនេះម៉ែហើយដាក់ទេចាំមកច្បាស់ភូមិនោះលោកបរិថែមកាពីឲ្យខ្ញុំមកខ្ញុំសុំចាន់ទេណែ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 ទាំងអស់គ្នាកុំនិយាយរញ៉ៃពេកបាក់អូយឆ្ងាញ់ណាស់ណែអ្នកប្រាប់បរិណាមិនតាន់បានបាយមួយក្របចូលពោះទេអោះផ្លេចទុកឲ្យគាត់ហូបឲ្យបានច្រើនកុំដំដើមគ្នាបើតាតាកុំដើមនោះជាមិនដឹងអីមែនអឺណែអ្នកប្រាស់បរិបុកឲ្យខ្ញុំអាចានដែរមកខ្ញុំមកត្រមបានទេលីស្រក់ទឹកមាត់ច្រោចច្រោចតែម្ដងហើយថាឲ្យតែគេប៉ុន្តែអូនចាប់ឯងនឹងជាខ្ញុំទៅទៀតណឲ្យគេជាផ្លូវខ្លួនឯងសុំទៅវិញតែអ្នកណាត្រមបានទៅនេះមិនអីទេខ្ញុំបុកឲ្យហូបទាំងអស់គ្នានឹងប៉ុន្តែមួយត្បាល់នេះខ្ញុំសូមជូនមកចាប់មុនគេទៅចុះអូយអរគុណអ្នកប្រោះវ៉ាអឺឯងទៅមកតាមនេះសាប់ក្រៃជូបអែបអីគឺល្មមតែម្ដងនេះដាក់មកច្រើនអញ្ចឹងរត់តែឆ្ងាញ់ឯងលឹបទាំងងាត់មែនណែចាំតែមកស្រស់ស្រស់ទៀតចុះណាចំណាយខ្ញុំទៅចាំបាយមែនហើយខ្ញុំសុំតិចដែរមកចាប់ហូបអត់មានអាសូរទ្រុងខ្ញុំតែមងនឹងណាអូយចាំតិចទៅបងបងខ្ញុំបុកជិតរួចរាល់ហើយនេះហើយចោះអ្នកប្រុសបរិមិនបុកឲ្យអ្នកនាងរត់ទេហេបុកឲ្យអ្នកនាងរត់ចាំមែនហើយអ្នកនាងរត់ឆោលីទាំងមកផ្លែមផ្លែមហើយខ្ញុំញ៉ាំទេព្រោះណាស់មកឈឺពោះណែបងបងប្រយ័ត្នឈឺពោះដូចថ្ងៃមុនណាហើយធ្វើការមិនកើតខ្ញុំនឹងឲ្យលោកប៉ាកាត់លុយឲ្យបើបណ្ដាក់ឆ្នាំផងបានទេរៀកទៅអ្នកលៀងហើយអាសោទុំនេះមែនហើយមើលមើលមើលមាត់ខ្ញុំណែខ្ញុំហូបឲ្យមើលណាអូឆ្ងាញ់ណាស់អ្នកនាងរត់ឆ្ងាញ់ណាស់អូយមើលទៅអ្នកនាងរត់ណាលេបទឹកមាត់ដែរតើនេះអូយកំអៀនអីអ្នកនាងសាក់មួយចានទៅសាក់តិចទៅអីឆ្ងាញ់ណាស់ឆ្ងាញ់ឆ្ងាញ់មែនណាហាខ្ញុំហូបទេខ្ញុំហ៎ទៅផ្ទះមើលមេរៀនត្រៀមប្រឡងវិញល្អជាងទៅក៏ទៅដែរទៅទៅទៅជួយបាយដំណើបឆ្អិនហើយចាអរគុណមីងអេអ្នកនាងរត់បញ្ញាប់តូណាហ្នឹងมันจำហូបបុលហុងសិនទេអើយអូហូយប្រហែលជាតបអារម្មណ៍បាននឹងហើយណាបងចែមមើលចោះជីកកង់មិនងាកក្រោយផងនឹងអូប្រយ័ត្នបុកដុំថ្មដួលទៀតទៅណានាងរត រឿងជម្រើសស្នេហ៍ក្រុមប្រតិណកោវគ្គ2ដែលប្រិមិត្តយើងបានស្ដាប់នាពេលនេះសូមស្លេះតែប៉ុណ្ណេះសិនសូមរងចាំស្ដាប់ភាគបន្តនៅសប្ដាហ៍ក្រោយ